ទៅមែនតើហើយបងប្អូនហើយប្រទេសនេះយូរទៅជាងក្មេងអាយុ5ឆ្នាំទៀតណាចង់តែកាច់កង់ចង់តែឈ្នះយើងទេដំបងថាខ្ជិលខ្វល់ជាមួយពួកវាបងប្អូនប៉ុន្តែខ្ញុំចាប់អារម្មណ៍រឿងប្រាសាទនេះគេធ្វើបុណ្យអីគេទេមានប្រាសាទមានរូបចម្លាក់មានអីពេញហ្នឹងហើយគេសាងសង់រូបចម្លាក់អារូបលៀនដាតហ្នឹងបងប្អូនដឹងរូបណាគេអត់រូបសម្ដេចហ៊ុនសែនខំទៅ search មើលផងអីផងណាចង់ដឹងថាគេធ្វើអញ្ចឹងធ្វើអីគេធ្វើអញ្ចឹងធ្វើអីដល់ពេលទៅមើល post មើល comment មើលអីទៅអូគេសាងសង់រូបចម្លាក់ហ្នឹងគឺរូបសម្ដេចហ៊ុនសែនលៀនដាតហើយដាក់រូបកតុយពោះកតុយកពើអីចឹងណាអញហើយគិតថាគេឈឺមែនហើយគេធ្វើកម្មវិធីហ្នឹងគឺគេប្រពកម្មវិធីនៅវត្តគេធ្វើបន់តែមិនដឹងបន់អីគេទេមិនមែនទៅធ្វើបន់ទេអានេះទៅធ្វើប្រែតធ្វើមន្តអាគមអូមអាមដើម្បីចង់ឈ្នះខ្មែររបស់យើងមានគ្រប់រូបចម្លាក់អស់ហើយចាមានតាំងពីយន្តហោះទៅអីបនអីគេនៅមានយន្តហោះទៀតលយនេះប្រទេសកំពុងតែវឹកវរមានឆេះផងអីផងរំជួយដីផងទឹកជំនន់ផងអត់មានតែធ្វើបុណ្យឲ្យទៅកសលលៀងបាបខ្លួនឯងចេញខ្លះទេគឺទៅសាងបាបថែនគឺចង់តែឈ្នះយើងតែមួយមុខគត់ពួកនេះគឺជ្រុលនិយមសាហាវហ្មងកំណត់ឆ្លៀននេះងងឹតមុខងងឹតងងល់អស់ហើយ។